កិច្ចត្រមរយៈរយៈពេល2ខែចុងក្រោយគឺចាប់ពីថ្ងៃទី3ខែមករាដល់ថ្ងៃទី23ខែកុម្ភៈឆ្នាំ2022នេះមន្ត្រីជំនាញរបស់អគ្គនាយកដ្ឋានការពារប្រឆាំងកិច្ចការប្រកួតប្រជែងនិងបង្ក្រាបការក្លែងបន្លំហៅកាត់ថា CCF នៃក្រសួងពាណិជ្ជកម្មបានចុះត្រួតពិនិត្យពីនិដ្ឋដេប៉ូនិងស្ថានីយ៍ប្រេងអន្តរជាតិនៅតាមបណ្ដាស្រុកខណ្ឌរាជធានីខេត្តនានានៅទូទាំងប្រទេសដោយបានត្រួតពិនិត្យពីតាំងសរុបចំនួន644ដេប៉ូនិងស្ថានីយ៍ប្រេងអន្តរជាតិ ជាលទ្ធផលក្រុមមន្ត្រីជំនាញបានរកឃើញដោយពោលនៅស្ថានីយ៍ប្រេងឥន្ទនៈយ៉ាងហោចណាស់250ដែលមានភាពមិនប្រក្រតីឬដែលហៅថាមានអនុលោមភាពនេះបាទតាមលទ្ធផលនៃការបូកសរុបសកម្មភាពការងាររបស់មន្ត្រីជំនាញដែលបានផ្សាយនៅលើ Facebook ផ្លូវការរបស់អគ្គនាយកដ្ឋានការពីអ្នកប្រើប្រាស់កិច្ចការប្រកួតប្រជែងនិងបងក្រាបការក្លែងបន្លំហៅកាត់ថា CCF នៃក្រសួងពាណិជ្ជកម្មនៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022នេះ តាមរយៈសកម្មភាពនិងលទ្ធផលទាំងនេះគឺជាការសောបញ្ជាឲខើញថាមានដេប៉ូនៅស្ថានីយ៍យ៉ាងច្រឹងសម្បើមដែលបាននឹងគំពងប្រកបមុខរបរលក់ប្រេងឥន្ធនៈក្នុងភៀមមិនប្រក្រតីឬដែលហៅថាមានអនលោមភាពពុលគឺរោគស៊ីមិនសុចរិតហើយនេះមិនទាន់កើតដល់លទ្ធផលដែលត្រូវបានរកឃើញគន្លងមកផងទេទន្ទឹមនឹងនេះក៏ជាការបង្ហាញឲខើញផងដែរនូវភៀមសកម្មនិងប្រសិទ្ធភាពនៃការងាររបស់មន្ត្រីជំនាញជាការគាត់សមគលរយៈពេលប្រមាណជា2ឆ្នាំមកនេះ ការចុះត្រួតពិនិត្យបរិមាណប្រេងនៅតាមដេប៉ូនិងស្ថានីយ៍ប្រេងឥន្ធនៈនានាហាក់មានភាពសកម្មគួរឲ្យចាប់អារម្មណ៍ហើយបន្តតាមរយៈគេហទំព័ររបស់អគ្គនាយកដ្ឋាន CCF នៃក្រសួងពាណិជ្ជកម្មឃើញថាក្នុងរយៈពេលដើមឆ្នាំ2022នេះមន្ត្រីជំនាញក៏កាន់តែសកម្មជាងពេលកន្លងមកទៅទៀតដែលប្រការនេះក៏បានសិក្តីថាភាពមិនប្រក្រតីឬមិនអនុលោមភាពពលគឺការរកស៊ីមិនសុចរិតនៅដេប៉ូនិងស្ថានីយ៍ប្រេងឥន្ធនៈនានាបាននឹងកំពុងក្លាយជាមុខសញ្ញាក្តៅរបស់មន្ត្រីក្រសួងស្ថាប័នជំនាញ ប្រភពព័ត៌មានខាងលើដដែលបានอ้างថាព័ត៌មានខ្លះគឺមន្ត្រីជំនាញទទួលបានពីសាធារណជនដែលបានផ្ដល់ទៅមន្ត្រីតាមរយៈ Facebook ផ្លូវការរបស់អង្គយុគត្តឋាន CCF ដែលមានឈ្មោះថាអគ្គការពីអ្នកប្រើប្រាស់កិច្ចការប្រគួតប្រជែងនិងបង្រ្កាបការក្លែងបន្លំ CCF ដែលលាយចំពោះអ្នកពពាន់វិញអង្គយុគត្តឋាន CCF បានอ้างថាម្ចាស់ដេប៉ូឬម្ចាស់ស្ថានីយ៍ខ្លះមានកំហុសដោយចេតនាប៉ូលីសគឺពួកគាត់ពុំបានដឹងថាពួកគាត់បាននឹងកំពុងធ្វើខុសឡើយ ប៉ុន្តែក៏មានអ្នកក្លះមានកំហុសដោយចេតនាតែម្ដងពលគឺមានបំងរកស៊ីមិនសុចរិតហើយករណីក្លះត្រូវបានមន្ត្រីផ្នែកពីនៃនៅនឹងកន្លែងតាមច្បាប់ជីវធរមៀននឹងធ្វើកិច្ចសន្យាក្នុងករណីមិនរៀងចាល់នឹងត្រូវពីនៃកាន់តែធ្ងន់ធ្ងរហើយករណីក្លះទៀតត្រូវបានមន្ត្រីជំនាញកសាងសំណុំរឿងបញ្ជូនទៅចាត់ការបន្តទៅតាមនីតិវិធីនិងកម្រិតធ្ងន់ស្រាលនៃទោសស្ថានលុតោពីខ្ញុំខុនសាខៀង PNN ភ្នំពេញ